ក្រសួងការបរទេសរុស្ស៊ីបានលើកឡើងថាមានការវាយប្រហារដោយគ្រាប់រត់កើតពីសំណាក់កងទ័ពអ៊ុយក្រែនមកលើតំបន់ភាគខាងត្បូងប្រទេសរុស្ស៊ីដែលជាហេតុធ្វើឲ្យជនស៊ីវិលបាត់បង់ជីវិតមានទាំងកូនក្មេងនិងស្ត្រីរុស្ស៊ីថាអ្នកដែលគួរស្ដីបន្ទោសគឺសហរដ្ឋអាមេរិកដែលបានបើកដៃឲ្យអ៊ុយក្រែនប្រើប្រាស់អាវុធរបស់ខ្លួនសម្រាប់វាយប្រហារលើទីក្រុងមូស្គូ We active ជីវិតកាន់តែរីករាយកាន់តែរស់រវើកលោកស្រី Maria Sakharova អ្នកនាំពាក្យក្រសួងការបរទេសរុស្ស៊ីបាននិយាយនៅថ្ងៃសុក្រទី7ខែមិថុនាថាហេតុការណ៍នេះបានកើតឡើងកាលពីសប្តាហ៍មុនស្ថិតនៅតំបន់ Belgorod បន្ទាប់ពីអ៊ុយក្រែនបានប្រើប្រាស់អាវុធអាមេរិកចូលវាយប្រហារលើអធិបតេយ្យភាពរបស់រុស្ស៊ីមន្ត្រីជាន់ខ្ពស់រូបនេះបានបន្តទៀតថាការបើកភ្លើងបៃតងឲ្យអ៊ុយក្រែនគឺប្រៀបដូចការប្រព្រឹត្តអំពើឃាតកម្មនៅលើកុមារនិងស្ត្រីភេទអញ្ចឹងដែរលោកស្រីបានបន្ថែមថាកំទេចនៃគ្រាប់រ៉ុកកែត HIMA បានវាយប្រហារនៅ Belgorod អាចយកទៅធ្វើជាភស្តុតាងជាក់ស្ដែងនៃអំពើឃាតកម្មរបស់អាមេរិកបានយ៉ាងណាមិញនៅក្នុងសេចក្តីថ្លែងការណ៍ខាងលើលោកស្រី Sakharova មិនបានផ្ដល់ជារូបភាពឬតួលេខអ្នកស្លាប់នោះទេពាក់ព័ន្ធទៅនឹងការលើកឡើងនេះគេនៅមិនទាន់ឃើញមានការឆ្លើយតបពីសហរដ្ឋអាមេរិកនិងរដ្ឋាភិបាលទីក្រុងគៀវនៅឡើយទេ